សំរួលបន្តណាសួស្តីបងបើក្រុមហ៊ុនបញ្ឈប់យើងពីការងារតើយើងអាចនឹងមានបញ្ហាខាងមុខអត់បងចង់និយាយថាយើងមិនមែនលាឈប់ខ្លួនឯងទេក្រុមហ៊ុនគេបញ្ឈប់យើងណាគេបញ្ឈប់ដោយសាររឿងអីហើយវាជារឿងធម្មតាទេរឿងយើងធ្វើការងារនៅកន្លែងណាក៏ដោយយើងមិនរំពឹងថាយើងនឹងធ្វើការជារៀងរហូតទេហើយរឿងការបញ្ឈប់ការដោះដូរអីហ្នឹងវាជារឿងធម្មតាព្រោះថាក្រុមហ៊ុនគេអាចបញ្ឈប់យើងគេមានហេតុផលរបស់គេឧទាហរណ៍ករណីដែលគេត្រូវកាត់បន្ថយបុគ្គលិកគឺជារឿងមួយមួយទៀតករណីថាកម្រិតសមត្ថភាពការងាររបស់យើងមិនតាមมันបានបំពេញទៅតាមស្តង់ដារដែលក្រុមហ៊ុនរបស់គេនឹងបានកំណត់និយាយម្ដងទៀតមិនមែនបានន័យថាបងអូនអត់មានសមត្ថភាពទេប៉ុន្តែគាត់ថាតម្រូវការរបស់ក្រុមហ៊ុនគេនឹងវាខ្ពស់អីអញ្ចឹងក៏ថាបានដែរអត់ទេចង់និយាយថាជួនកាលទៅក្រុមហ៊ុននឹងវាចាប់ផ្ដើមខាតដល់អញ្ចឹងទៅគេត្រូវតែជំរុះបុគ្គលិកបាទអានឹងជារឿងមួយអញ្ចឹងជារឿងធម្មតាប៉ុន្តែគាត់ថាបើប្រើពាក្យថាគេបញ្ឈប់ពីការងារអ្វីដែលគាត់ចង់សួរនឹងគឺចង់និយាយថាវាប៉ះពាល់ដល់ការងារគាត់ទៅថ្ងៃក្រោយពេលដែលគាត់ទៅដាក់ពាក្យទៅអីចឹងណាបើសិនជាយើងត្រូវបានគេបញ្ឈប់ប៉ុន្តែវាមិនចូលទៅក្នុងដូចឧទាហរណ៍អ្នកខ្លះគាត់ឈប់បញ្ឈប់មែនប៉ុន្តែដោយករណីធ្ងន់ធ្ងរដូចជាលួចបន្លំលុយបាទកັບកេងក្រុមហ៊ុនលួចរបស់ទ្រព្យរបស់ក្រុមហ៊ុនបាទអាទាំងអស់ហ្នឹងឆបោកអីចឹងឆបោកដោយសារសម័យឥឡូវវាសម័យ Facebook អញ្ចឹងក្រុមហ៊ុនមួយចំនួនគាត់ប្រកាសដាក់រូបយើងហ្មងថាបុគ្គលិកអ្នកនេះលែងជាបុគ្គលិកយើងទៀតហើយហើយបានឆបោកលុយទៅអស់ប៉ុណ្ណេះប៉ុណ្ណេះបើក្នុងករណីហ្នឹងប៉ះហើយអត់ដែរអត់ទេព្រោះសម័យ Facebook គឺគេស្គាល់គ្រប់គ្នាអញ្ចឹងយើងទៅដាក់នៅកន្លែងមួយទៀតទាំងខ្ញុំទាំងគេបើឧទាហរណ៍ថាអ្នកហ្នឹងធ្លាប់បោកប្រាស់លុយក្រុមហ៊ុនចាស់ខ្ញុំក៏អត់ហ៊ានទទួលដែរត្រូវយើងពិបាកដែរណាបាទតែបើឧទាហរណ៍ថាយើងបញ្ឈប់ពីការងារមែនប៉ុន្តែដោយសារតែទំនាស់ផ្ទាល់ខ្លួនណាឬក៏ដោយសារតែប្រាក់ខែដែលយើងទារគេហ្នឹងវាអត់បានដល់ស្តង់ដារហ្នឹងឬក៏យើងរបៀបធ្វើការមួយអ្នកធ្វើការហ្នឹងអត់សូវចុះសម្រុងអាហ្នឹងវាប៉ះពាល់តិចតួចណាព្រោះគេអត់សូវខ្វល់ប្រហែលទេគេខ្វល់ទៅរឿងសមត្ថភាពរបស់យើងទេតែបើលើកលែងទៅថាយើងត្រូវបានគេបញ្ឈប់ដោយករណីធ្ងន់ធ្ងរអាហ្នឹងវាប៉ះហើយដែរអត់ទេបាទមួយទៀតអាចថានៅក្នុងករណីដែលទស្សនវិស័យរបស់ក្រុមហ៊ុននិងទស្សនវិស័យរបស់ប្អូនវាអត់ស្របគ្នាណាបាទហ្នឹងវាអត់មានអីគេប្រឈប់ឬក៏ប្អូនពេលខ្លះប្អូនដើរចេញខ្លួនឯងហ្នឹងចឹងបាទតែគាត់ថាជាទូទៅគេប្រឈប់ហ្នឹងក៏គេប្រាប់ហេតុផលយើងដែរមែនទេបើគេអត់ប្រាប់ហេតុផលវាអយុត្តិធម៌សម្រាប់យើងដែរប៉ុន្តែប្របាអពយើងអត់យល់ថាស្ថានភាពនឹងវាមិនបើអ្នកខ្លះជាលក្ខណៈ family business គាត់រស់ស៊ីបែបលក្ខណៈគ្រួសារអានឹងអត់មានហេតុផលទេជួនកាលក៏ប្រឈប់ហ្មងក៏មានដែរអញ្ចឹងមិនមែនបានន័យថាយើងត្រូវគេប្រឈប់នឹងសត្វតែដូចថាអ្នកធ្វើការបន្ទាប់យើងទៅដាក់ពាក្យកន្លែងផ្សេងហ្នឹងណាជួនកាលគេមើលដែរអូអូខេកន្លែងហ្នឹង family business យើងជួនកាលរឿងផ្ទាល់ខ្លួនទេបាទហ្នឹងហើយអញ្ចឹងវាប៉ះខ្លះមិនប៉ះខ្លះតែធ្វើម៉េចកុំឲ្យបញ្ហាធ្ងន់ធ្ងរដល់ឡើង Facebook ដល់អីអូខេអូខេមានអីទៀតបងខ្ញុំឆ្លាញ់គ្នា2ជាងសង្ស័យ2ឆ្នាំដឹង2ខែមិនដឹងហើយប៉ុន្តែចេះតែឆ្លោះគ្នាអាហូតជារឿងធម្មតាទេចានក្នុងរាវដាតហើយនឹងថ្មិញរលែងអីប៉ះគ្នាបាទត្រូវហ្នឹងបើអត់ឆ្លោះគ្នាចម្លែកវិញគូនឹងគូចម្លែកនោះប៉ុន្តែឆ្លោះគ្នារហូតពេលខ្លះហើយកាន់តែឆ្លោះគ្នាកាន់តែឆ្លាញ់គ្នាក៏មានដែរណាវាតិចតិចតែហ្នឹងដូចលបោជីវិតខ្ញុំអត់ទេខ្ញុំអត់ទេឆ្លោះគ្នាញឹកពេញខ្ញុំហត់ឆ្លោះគ្នាញឹកពេញអត់ហត់ទេណាបាទខ្ញុំហត់អត់ដឹងទេអូនអូនឯងមិនដឹងថា2ខែឬ2ឆ្នាំទេតែសរសើរហើយបើសិនថាប្អូនឆ្លោះគ្នារហូតហើយឥឡូវតស៊ូជាមួយគ្នាបានជាង2ឆ្នាំហើយហ្នឹងនិយាយប៉ុន្តែបើ2ខែអាហ្នឹងគឺណែបើសិនជា2ខែយើងគិតមើល2ខែប៉ុណ្ណឹងហើយមុំយូរទៀតដល់ប៉ុណ្ណាទៅបាទអញ្ចឹងជាទូទៅបងមិនដឹងឆ្លើយថាម៉េចទេអូនអារឿងឆ្លោះគ្នារហូតហ្នឹងប៉ុន្តែបើឆ្លោះស្រឡាញ់មិនអីទេឆ្លោះទៀតទៅប៉ុន្តែអូនឯងត្រូវគិតមើលថាតើមានទំនាក់ទំនងបែបហ្នឹងវាប៉ះពាល់មិនលើជីវិតយើងឧទាហរណ៍ថាមានទំនាក់ទំនងអញ្ចឹងប៉ុន្តែជីវិតយើងវាសុបាយជាងមុនវាមានអារម្មណ៍ថាមិនសូវអប់សុខមានអារម្មណ៍ថាមិនសូវឯកាដោយសារមានអ្នកឆ្លោះណាណាអាហ្នឹងនៅទៀតទៅទៀតទៅបើយើងប៉ុន្តែយើងមើលខ្លួនឯងផងដោយសារតែឆ្លោះគ្នាច្រើនស្រាប់តែយើងលែងមានមនុស្សចេតនាដល់ឯងលែងមាន focus លើការងារលែងមានការផ្ដោតអារម្មណ៍លើការងារបន្ទុកយើងចាប់ផ្ដើមធ្លាក់ជាងមុនបើយើងជាកូនសិស្សយើងមានអារម្មណ៍ថាយើងមួម៉ៅច្រើនជាងមុនអាហ្នឹងធ្វើការលទ្ធផលការងារខុសពីមុនចាអញ្ចឹងបានន័យថាទំនាក់ទំនងរបស់យើងនឹងធ្វើឲ្យយើងទៅជាមនុស្សដែលចាប់ជាងមុនបើក្នុងករណីហ្នឹងកំតទៅមុខអីបាទទោះអ្នកណាខុសអ្នកណាត្រូវក៏ដោយរឿងសំខាន់យើងទៅមុខមួយគ្នាគឺយើងធ្វើបាបគ្នាទៅវិញទៅមកបាទអញ្ចឹងបើសិនដូចបងនិយាយអញ្ចឹងបើឆ្លោះហើយប៉ុន្តែយើងសុបាយហ៎ទៀតទៅនិយាយទៅបាទតែរឿងឆ្លោះហ្នឹងវាកិច្ចមិនផុតទេគាត់ថាវាតិចហើយនឹងច្រើនអ្នកខ្លះទៅរឿងតិចតួចហ្នឹងក៏ឆ្លោះដែរតែបើអ្នកខ្លះគាត់ចិត្តគាត់ថាគាត់បើកទូលាយអីចឹងទៅអត់មានរឿងអីរឿងមិនតិចតួចចាត់ទុកថាអត់រឿងអារឿងធំមកបង្រួមមកឲ្យតូចមកតោះបងណាណាញ៉ាំថ្នាំជំនួយអីគេមុនពេលយកបេប៊ីបងញ៉ាំអាស៊ីតហ្វូលិក
ប៉ុន្តែបងអត់ណែនាំឲ្យញ៉ាំគ្រប់តែគ្នាទេយើងត្រូវទៅសួរប៉ែតបាទអឺកាលហ្នឹងប៉ែតជាអ្នកណែនាំឲ្យខ្ញុំញ៉ាំហ្នឹងប៉ុន្តែប៉ែតណែនាំហ្នឹងបន្ទាប់ពីខ្ញុំតេស្តសុខភាពរួចហើយហ្នឹងហើយតាមដាខ្ញុំតេស្តសុខភាពដើម្បីមើលជំងឺអេជំងឺកាមរោគប្រភេទឈាមជាតិស្ករអីឈាមសឈាមក្រហមទាំងអស់អញ្ចឹងណាហើយបានប៉ែតគេប្រាប់ថាអូខេក្នុងករណីបងឯងញ៉ាំតែអាស៊ីតហ្វូលិកមួយទៅបានហើយដូចជាអត់មានអីគួយបារម្ភទៀតទេម្យ៉ាងខ្ញុំក៏អត់ញ៉ាំគ្រឿងស្វឹងប្តីខ្ញុំក៏អត់ញ៉ាំគ្រឿងស្វឹងដែរអញ្ចឹងយកអត់មានអីច្រើននេះអញ្ចឹងដើម្បីដឹងថាអូនឯងគួរតែញ៉ាំថ្នាំអីគេកុំចេះតែស្ដាប់តាមគេហើយកុំបាច់ស្ដាប់តាមបងដែរព្រោះស្ថានភាពសុខភាពខុសគ្នាអូនឯងតាំងចិត្តថាចង់យកកូនទៅពិនិត្យសុខភាពសិនហើយសុំយោបល់ពីប៉ែតវិញអូខេបើស្ថានភាពសុខភាពខ្ញុំប៉ុណ្ណឹងតែខ្ញុំគួរតែញ៉ាំអីខ្លះគេមានថ្នាំខុសខុសគ្នាកម្រិតនឹងក៏ខុសគ្នាដែរចាអញ្ចឹងសួរប៉ែតណាអូនណាសួស្តីខ្ញុំចង់ធ្វើការផងចង់លក់ផលិតផលផងល្អដែរឬអត់ក៏ប៉ុន្តែលក់ផលិតផលខ្ញុំមិនសូវមានលុយគ្រប់គ្រាន់ហើយទាំងការងារទាំងលក់ផលិតផលទាំងពីរដំណើរគ្នាអញ្ចឹងគួរធ្វើបែបណាល្អធ្វើម៉េចបើខ្ញុំធ្វើតែការខ្ញុំអត់មានលក់អីថែមផងអើចេះឃើញដែរឃើញបងប្អូនយើងបាទទាំងមិត្តភ័ក្ដិខ្ញុំមួយចំនួនក៏គាត់ធ្វើការងារនៅហៅការងារផ្លូវការរបស់គាត់នៅក្រុមហ៊ុននៅស្ថានបាទអីហ្នឹងគឺថាគាត់បំពេញការងារនឹងធម្មតាប៉ុន្តែគាត់ឆ្លៀតក្រៅម៉ោងគាត់ទៅលក់ផលិតផលលក់អីចឹងទៅគាត់ហ្នឹងបើគាត់ទទួលបានកម្រៃជើងសារណាយើងថាកុំឆុងកុំឆុងណាអាហ្នឹងខ្ញុំចង់តបពីបងសំលឿនបើយើងធ្វើការងារយកកម្រៃជើងសារអញ្ចឹងល្អជាជាងយើងទិញអីវ៉ាន់យកមកស្តុកទុកបាទព្រោះខ្ញុំតំណាងផលិតផលមួយចំនួនដែលគាត់ដែលចង់និយាយថាផលិតផលហ្នឹងគាត់អត់មានទិញយកមកទុកទេបើឧទាហរណ៍ថាឥឡូវយើងយកមក10ឬក៏20បាទយើងលក់បានយើងឲ្យហ្នឹងហើយហ្នឹងហើយគេចូលសមាជិកអីចឹងណាបាទហ្នឹងហើយអាហ្នឹងបើក្នុងករណីថាលុយយើងអត់សូវមានច្រើនអាហ្នឹងយើងកុំលក់អីធំដុំពេកខ្ញុំឧទាហរណ៍កាលពីខ្ញុំលក់ខោអាវដបងបើកមុខផ្ទះបន្តិចហ្នឹងឲ្យបងអូនខ្ញុំហ្នឹងមួយថ្ងៃខ្ញុំពីអ្នកបងអូនខ្ញុំទៅអូឡាំពិក5ដងឯង6 7ដងក៏មានដែរព្រោះយើងអាវមួយ6000យើងទិញម្ដងតែ5ឯងតែទិញច្រើននេះ30000ហ្នឹង30000ឧបយ៉ាងទៅដល់ពេលលក់បាន30000ឬក៏លក់បាន20000ទៅយក5អាវទៀតមកហ្នឹងហើយអាចំណេញហ្នឹងទុកបោះអាចំណេញហ្នឹងទុកមិនតិចចឹងណា20000 30000ចឹងអញ្ចឹងជាទូទៅបើសិនយើងដើមតិចយើងលក់អនឡាញបានយើងរកស៊ីបានគ្រាន់តែថារកអាណាដែលមិនចាំបាច់ដើមច្រើនបើឧទាហរណ៍ថាយើងការងារយើងប្រាក់ចំណូលតែប៉ុណ្្នឹងឯងហើយបើយើងដកលុយអាទាំងអស់ហ្នឹងមកទិញអីវ៉ាន់ស្តុកទុកទៀតអាហ្នឹងគឺពិបាកអ្នកដែលទិញអីវ៉ាន់ស្តុកទុកហ្នឹងបើលើកលែងតែថាយើងមានសល់លុយខ្លះចឹងណាខ្ញុំឧទាហរណ៍ទីបងខ្ញុំលក់សភៅអញ្ចឹងបងដែលបងខ្ញុំលក់សភៅហ្នឹងហើយពេលបើកដំបងគាត់មានដើមទុនទេអញ្ចឹងគាត់អត់បោះសភៅខ្លួនឯងទេសភៅគឺសិទ្ធិសភៅរបស់អ្នកនិពន្ធផ្សេងៗគេយកទៅទុកនៅនឹងកន្លែងយើងលក់ហើយយើងយក 20% ពីសភៅនីមួយៗបើសភៅនឹង6ដុល្លារហ្នឹងយើងបាន1ដុល្លារ2កាក់ហ្នឹងហើយប៉ុន្តែអ្នកលក់សភៅដូចគ្នាគេយកមកទុកនៅយើង10ក្បាលអញ្ចឹងយើងលក់អស់បានយើងយកអាទាំងអស់ហ្នឹងឲ្យគេទៅយើងដកតែ 20% យើងមកទូទាត់លុយចាអញ្ចឹងយើងសំអាកម្រៃជើងសារភាកលៀបតិចហ្នឹងវាល្អជាងអាហ្នឹងក៏ដែរយើងអត់លុយបាទប៉ុន្តែពេលឥឡូវបងប្អូនខ្ញុំវាសំបានខ្លះចេញវាអស់ហ្នឹងណាអញ្ចឹងដល់ពេលដែលខ្ញុំមានសភៅវាបោះទៅបោះម្ដងអស់ឈានទៅបោះចឹងទៅបោះសភៅអស់$1,500ដុល្លារឬក៏2000ឬក៏3000អញ្ចឹងហើយយើងយកមកស្តុកទុកទៅហើយយើងចេះលក់ជម្រុះតិចចឹងទៅណាអញ្ចឹងយើងធ្វើតាមដំណាក់កាលកុំលោភលន់ខ្ញុំអាយរកឲ្យលោកខ្ញុំរៀនចេញពីបបិសោតអ្នកម្ដាយខ្ញុំអារោស៊ីលោបលុនហ្នឹងដល់ពេលចង់បញ្ចប់ទៅវាសល់របស់ច្រើនណាហើយយើងមិនទៅសល់លុយអីច្រើនទេណាដើមទុនទាំងដុលយកទៅទិញមកណាចាអេមិនបានន័យថាទិញទាំងដុលអត់ល្អឲ្យល្អព្រោះធម្មតាយើងទិញច្រើនក៏ធម្មតាយើងទិញកាន់តែច្រើនតម្លៃវាកាន់តែទាបដែរតែអាហ្នឹងសម្រាប់គេដែលសល់លុយហ្នឹងមួយចិត្តយើងមើលមកលទ្ធភាពនៃការលក់របស់យើងដែរបើយើងចង់វាចង់ហើយយើងឃើញមិត្តភ័ក្ដិរបស់យើងគាត់ឬក៏ក្រុមការងាររបស់យើងអ្នករួមការងាររបស់យើងគាត់ណែនាំពីផលិតផលអីមួយចេះមួយចុះពីរហើយឃើញគាត់លក់ដាច់ឃើញអីពេលខ្លះយើងគិតស្ថានភាពហើយនឹងសមត្ថភាពនៃការលក់នោះវាខុសគ្នាដែរណាអាហ្នឹងយើងត្រូវពិចារណាដែរកុំឃើញថាគេបានទៅរលូនហើយអញ្ចឹងយើងប្រហែលជារលូនទៅដែរបោះដើមទុនទាំងអស់ទៅអាហ្នឹងក៏យើងបាក់ដែរចឹងបាទពួកខ្ញុំតំណាងផលិតផលមួយចំនួនដែលគេធ្វើអញ្ចឹងឯងគេមានគេហៅថាអ្នកកាត់អីវ៉ាន់តាមខណ្ឌខ្ញុំទំថត spot មួយឲ្យពួកគាត់ដែរអញ្ចឹងខ្ញុំជាអ្នកតំណាងផលិតផលខ្ញុំអត់លក់ទេខ្ញុំគាត់ដល់ផ្សព្វផ្សាយផលិតផលបាទប៉ុន្តែនៅតាមខណ្ឌនីមួយៗហ្នឹងគេកាត់ stock ប៉ុន្តែកាលណាគេកាត់ stock កាត់អីវ៉ាន់អញ្ចឹងម្ដងរាប់ពាន់ណាបងគេមានអ្នកបោះមេនៅតាមខណ្ឌចាប៉ុន្តែចឹងថារាប់ពាន់ដុល្លារត្រូវហើយហើយយើងអត់មានលុយរាប់ពាន់ដុល្លារយើងកុំទៅធ្វើអ្នកតំណាងខណ្ឌយើងសូមចូលជាសមាជិកគេទេសមាជិកហ្នឹង
យកម្ដងតែ10ប្រអប់ទេបើពួកណាងខាន់គឺយកម្ដងរាប់រយប្រអប់ហ្នឹងចំណេញក្បាកកាក់ណាហ្នឹងហើយប៉ុន្តែយើងអត់ចំណេញច្រើនដូចគេទេពួកគេគេចាយច្រើនដែរត្រូវហ្នឹងអញ្ចឹងគាត់ថាធ្វើអីតាមស្រួលកុំហក់លោតតាមគេតែបើឲ្យថាមិនធ្វើសោះក៏វាមិនកើតដែរព្រោះសម័យឥឡូវបើធ្វើការតែមុខក៏ពិបាករួចដែរណាបងអញ្ចឹងបើយើងឆ្លៀតលក់អីខ្លះបន្តិចបន្តួចបានក៏ឆ្លៀតលក់ទៅដូចបងអូនខ្ញុំហ្នឹងលក់នៅកន្លែងសភៅលក់ហ្នឹងក៏លក់ហើយលក់អនឡាញហ្នឹងក៏លក់ដែរបាទហ្នឹងហើយដូចខ្ញុំមិនដែរចេះឆ្លៀតលក់សម្លេងទៅហ្នឹងនេះក៏ចុះហ្នឹងមិនអញ្ចឹងដែរវិញមិនមែនអ្នកធ្វើការហ្នឹងរងថ្ងៃណាពេលប្រឹកធ្វើទទួលហ្នឹងហ្នឹងអេតាអូខេតោះសួស្ដីបងណាមួយទៀតណាខ្ញុំនឹងគេគ្រាន់តែតាក់ទងគ្នាតែខ្ញុំស្រឡាញ់គេគេក៏ធ្លាប់និយាយថាស្រឡាញ់ខ្ញុំដែរតែខ្ញុំអត់ដឹងទេថាគេស្រឡាញ់ខ្ញុំបែបណាព្រោះគាត់ថាជាមនុស្សទូលំទូលាយព្រោះគាត់ជាមនុស្សទូលំទូលាយតែមើលទៅគេដូចជាមិនខ្វល់ជាមួយខ្ញុំទេខ្ញុំធ្លាប់គិតថាខ្ញុំនឹងព្យាយាមធ្វើឲ្យគេស្រឡាញ់ខ្ញុំមើលឃើញពីតម្លៃនៃការស្រឡាញ់របស់ខ្ញុំជុំពួកគេក្នុងថ្ងៃណាមួយតែខ្ញុំបានឮថាគ្រូសាគេជាអ្នករៀនបានខ្ពង់ខ្ពស់ហើយគេដឹងថាខ្ញុំរៀនមិនបានខ្ពង់ខ្ពស់មិនពូកែតើខ្ញុំគួរបន្តតាក់ទងគាត់ព្យាយាមឲ្យគាត់មកស្រឡាញ់យើងវិញឬក៏ឈប់ត្រឹមនឹងព្រោះការសិក្សាយើងពីរអ្នកខុសគ្នាខ្លាំងគ្រូសាគេមិនពេញចិត្តអូអេដែលប្អូនខ្ញុំចាប់អារម្មណ៍ពាក្យមួយមនុស្សទូលំទូលាយហ្នឹងមនុស្សវាមិនអត់សូវយល់ទេបងអូនទូលំទូលាយវាល្អផងវាមិនល្អផងណាអូនអត់ទូលំទូលាយជួនកាលចង់និយាយថាគេមិនស្រឡាញ់តែយើងវាទូលាយចិត្តដែរណាទូលាយតែបើមនុស្សចិត្តទូលាយអានឹងជារឿងមួយចឹងណាបាទឥឡូវមិនអើបើខ្ញុំគិតវិញរឿងគម្លាតនៃការសិក្សាវាគាត់តែជាចំណាយដ៏តូចមួយទេវាអត់វាអត់សំខាន់ដល់ថ្នាក់ដែលថាមិនឬក៏ថាជារនាំងដល់ក្រាស់មិនអោយប្អូនទាំងពីរអាចជួបគ្នាបាននោះតែអ្វីដែលសំខាន់ហ្នឹងគឺដោយតែប្អូននិយាយអញ្ចឹងគឺអត់ទាន់យល់ចិត្តរបស់បរោះនោះតែប្អូនមានបានអូអូគេប្រាប់ថាស្រឡាញ់ដែរហីគាត់នៅតង្វើវាមិនសូវខ្វល់អឺស្រឡាញ់បែបហីណាស្រឡាញ់បែបហីហីសូវយល់ទេចិត្តប្រុសនេះអេប្រុសគេនោះទេប្រុសសៃហាអីមិនមែនចឹងទេបាទបងធ្លាប់ឮគេប្រកាសរើសរៀនឬក៏រើសបុគ្គលិកអីជួនកាលគេដាក់ថាសញ្ញាបត្របាក់ដប់ឬសញ្ញាបត្រដែលមានតម្លៃស្មើខ្ញុំចង់យកអានឹងជាឧទាហរណ៍ខ្ញុំទើបនិយាយថ្ងៃមិញជាមួយ fan ខ្ញុំដែរអឺធម្មតាយើងមានសញ្ញាបត្របាក់ដប់ល្អហើយប៉ុន្តែតែអត់មានសញ្ញាបត្របាក់ដប់ក៏ដោយគេអាចមានសញ្ញាបត្រផ្សេងដែលមានតម្លៃស្មើគ្នាគេអាចមានឧទាហរណ៍ដូចសញ្ញាបត្របណ្ឌិតវិទ្យាជីវៈឬអីចឹងណាអានោះក៏វាមានតម្លៃស្មើគ្នាដែរពាក្យនោះខ្ញុំចង់និយាយថាជួនកាលយើងរៀនអត់បានខ្ពស់បន្តែយើងអាចមានគុណសម្បត្តិអីផ្សេងឧទាហរណ៍ថាយើងជាមនុស្សប្រកាយទុកដាក់ណាយើងប្រកាយរោស៊ីកាយតំណាក់តំណងកាយតំណាក់តំណងយើងស្គាល់គេច្រើនយើងមានដីមួយកន្លែងដែលអត់ទាន់លក់ឧទាហរណ៍ណាយត់ខ្ញុំចេះថាណាពេលចង់និយាយថាបើយើងអត់មានសញ្ញាបត្រដែលខ្ពស់ដូចគេហ្នឹងរៀនអត់បានច្រើនដូចគេហ្នឹងទីមួយបើសិនយើងរៀនបានច្រើនយើងគួរតែប្រឹងរៀនទៅតែបើយើងអត់មានបានរៀនហើយយើងក៏អត់ចង់រៀនតទៀតយើងទៅរកអាណាផ្សេងដែលវាជាគុណសម្បត្តិដើម្បីថាអូខេគេមានចំណេះមែនតែខ្ញុំមានអីដែរខ្ញុំមានជំនាញណាខ្ញុំមានជំនាញឬក៏ខ្ញុំមានហាងលក់ខោអាវមួយខ្ញុំមានជំនាញកាត់ដេរព្រោះជួនកាលអូនអ្នកមានសញ្ញាបត្រហ្នឹងរត់លុយអត់ស្មើយើងអ្នករៀនកាត់ដេរទេមែនតាអ្នកចប់បញ្ញាបត្រប្រាក់ខែ 3-400 ហ្នឹងអ្នកកាត់ដេរឲ្យខ្ញុំណាបងអ្នកកាត់ដេរខោអាវខ្ញុំហ្នឹងតែខោអាវខ្ញុំឯណាមួយខែចូល1000ណាហ្នឹងហើយអត់យើងខោអាវភ្ញៀវផ្សេងឯណាបើយើងដូរម៉ូតរហូតចាតែចង់និយាយថាកាលណាយើងមានទេពកោសលយើងរកលុយបានច្រើនជាងអ្នកធ្វើសញ្ញាមានរៀនបានខ្ពស់ឬក៏សញ្ញាបត្រនឹងទៀតក្រុម make up ក្រុមអីហ៎ចាអ្នក make up បងអូនមក make up ម្ដង50ដុល្លារណាបើទៅ make up តាមផ្ទះគេ50ដុល្លារណាបើអញ្ចឹងមួយខែអ្នក make up រហូតពី 2,000 ណានៅពេលដែលមួយថ្ងៃគាត់ពី 3 ភ្ញៀវអីអញ្ចឹងណាយួរតែកន្ត្រកមួយទៅអេអត់មានកន្ត្រកមួយបងអីវ៉ាន់គេធំធំមកលើតែចង់និយាយថាអ្វីដែលជាជំនាញជួនកាគេមិនមែនសិតទៅរកអ្នករៀនបានខ្ពស់ទេអ្នកខ្លះបើរៀនបានខ្ពស់ក៏បានដែរប៉ុន្តែប្រកែរោស៊ីប្រកែធ្វើអីផ្សេងណាអញ្ចឹងបងអត់ចង់ណែយកអាចំណេះដឹងហ្នឹងជាការរាំងស្ទះនៃសេចក្តីស្រឡាញ់ទេប៉ុន្តែនិយាយនេះគឺក្នុងករណីយើងពីរអ្នកស្រឡាញ់គ្នាទៅវិញទៅមកតែបើយើងស្រឡាញ់គេតែមួយខាងវាពិបាកហើយពិបាកមែនតើបងគិតថាអូនឯងមិនគួរព្យាយាមធ្វើឲ្យគេមកស្រឡាញ់អូនឯងទេអូនឯងព្យាយាមប្រឹងដើម្បីខ្លួនឯងហើយមើលឃើញគេមើលឃើញឬមិនមើលឃើញនឹងរឿងរបស់គេទៅ
ប៉ុន្តែបងចង់ឲ្យអញប្រឹងរៀនប្រឹងធ្វើការប្រឹងរកលុយប្រឹងអីហ្នឹងដើម្បីគុណតម្លៃនៃជីវិតរបស់ខ្លួនឯងហើយបើគេមើលឃើញថាវាជាគុណសម្បត្តិនឹងគេនឹងមកស្រឡាញ់យើងដោយឯងឯងតែមិនបាច់ទៅព្យាយាមថាអូខេយើងប្រឹងរកស៊ីដើម្បីគេមកស្រឡាញ់យើងយើងខំរៀនដើម្បីគេមកស្រឡាញ់យើងតែពិតទៅអញ្ចឹងអត់មាននិរន្តរភាពទេចង់ថាវាអត់នៅបានយូរព្រោះយើងមិនមែនប្រឹងដើម្បីខ្លួនឯងហ្នឹងបាទនេះហ្នឹងអញ្ចឹងនឹកឃើញបទចម្រៀងទាំងដឹងចំណងជើងអីណាណាណាផៃធ្លាប់ស្ដាប់បទហ្នឹងបទស្ត្រីក៏ច្រៀងណាបងគង់ដឹងខ្លួនពេលអូនដកក្តីស្នេហ៍ចង់និយាយថាកុំខ្វល់ពីគេច្រើនពេកធ្វើអីដែលល្អសម្រាប់ខ្លួនយើងចាអូសុំមួយទៀតសួស្ដីបងណាណាតើយើងគួរធ្វើម៉េចបងគ្រូសាចេះតែរស់នៅមិនចុះសំរងគ្នាគ្រូសាប្តីប្រពន្ធប្រហែលប្តីប្រពន្ធហើយភើពាក្យគ្រូសាបាទអឺមិនដឹងថាគ្រូសារបស់ប្អូនហ្នឹងមានតែប្អូន2នាក់ឬមួយក៏មានកូនចៅហើយដែរណាព្រោះកណីគ្រូសារខ្លះគាត់មានតែ2នាក់ឯងអត់ចុះសំរងនឹងគ្នានឹងអីវាងាយស្រួលចុះយីចឹងណាដោះស្រាយអត់ត្រូវបែកគ្នាភូមិតែ2នាក់ទៅតែ2នាក់តែដល់ពេលមានកូនពូនចៅអាហ្នឹងវាត្រូវការពេលវេលាវាត្រូវការការសម្របសម្រួលច្រើនពួកអីអ្វីដែលយើងសម្រាប់ចិត្តនឹងគឺវានឹងប៉ះពាល់មិនមែនតែយើង2នាក់ទេប៉ះពាល់ដល់អ្នកទី3ទី4ទៅទៀតនោះមិនចឹងបាទចឹងអាហ្នឹងខាងខ្ញុំឯនេះបាទមិនដឹងថាប្អូនមានភាពរកម្មរកុសនឹងគ្នានឹងដោយសារតែរឿងអីឬសារតែរឿងមុខរបរទទួលទានឬក៏ការងារនឹងមិនកាក់កបរស៊ីលក់ដូរទៅវាខាតឬមួយក៏ដោយសារតែមានភាគីទី2ទី3ឯណាចូលជ្រែកអីយ៉ាងម៉េចទៅតែ2នាក់ទេបងតែ2នាក់ទេណានេះគាត់ឆ្លោតហើយតែ2នាក់ទេនឹងប៉ុន្តែដើមហេតុមានបានដឹងណាដើមហេតុនៃការអត់ត្រូវគ្នានឹងណាព្រោះវាជារឿងធម្មតាទេបាទហើយមានភ្លើងមានផ្សែងណាចាខ្ញុំសុំកាត់បងឯងតិចបងឯងយើងកូនហ្នឹងល្អមែនទែនអញ្ចឹងបើថាឥឡូវយើងមិនសូវចុះសំរងគ្នាទេខ្ញុំអត់មាននិយាយថាឲ្យបែកបាក់គ្នាណាប៉ុន្តែការពារខ្លួនកុំឲ្យមានកូនបើយើងមើលទៅមិនតាន់ពេលខ្លះណែអាចម្លងពេលហ្នឹងគ្រោះថ្នាក់យើងខាងស្រីលៀបឆ្នាំទៅណាលៀបឆ្នាំពាក្យកណាលទៅណាអាហ្នឹងខាងប្រុសក៏គាត់មិនចាំបាច់ត្រូវតែដឹងដែរព្រោះយើងត្រូវការពារខ្លួនបើមិនយើងមានម៉ាយអត់កូនអត់អីណាយើងមានម៉ាយមានទាំងកូនរៀងពិបាកម្នាក់យើងដែរវាជាបន្ទុកបន្ថែមជាបន្ទុកបន្ថែមអញ្ចឹងក្នុងកំឡុងពេលហ្នឹងការពារខ្លួនសិនទៅកុំឲ្យមានកូនកុំឲ្យធ្លួយហ្នឹងហើយប៉ុន្តែបើនិយាយថា2នាក់យើងចេះតែនៅមិនចោះសំរងនឹងគ្នាហ្នឹងអូនឯងត្រូវមើលថាតើមិនចោះសំរងនឹងរឿងអីបាទហើយរឿងហ្នឹងយើងថយបានទេបើមិនគេថយមិនបានខ្ញុំឧទាហរណ៍ថាបើខ្ញុំនឹងប្តីខ្ញុំមិនចោះសំរងគ្នារឿងចំឆ្កែចោះឧទាហរណ៍រឿងហ្នឹងខ្ញុំថយបានទេខ្ញុំថយបានខ្ញុំថយហើយកុំឲ្យមានបញ្ហាមិនខ្ញុំអត់ដឹងថារឿងគេនឹងរឿងអីដែរបាទគាត់ថាត្រូវសួរខ្លួនឯងចឹងថាអាមិនចោះសំរងនឹងរឿងអីបើឧទាហរណ៍ថារឿងមិនចោះសំរងនឹងតាក់ទងនឹងការរោស៊ីរបស់គាត់តែយើងស្រឡាញ់គាត់យើងចង់នៅតទៀតមួយគាត់ចឹងណាហើយយើងមានការងារធ្វើឬក៏មុខរបរខ្លួនឯងដែរអាហ្នឹងយល់ល្អកុំខ្វល់ការងារគាត់បណ្ដោយទៅប៉ះពុននឹងគ្នាមិនមែនបានយើងត្រូវដឹងគ្រប់តែរឿងណារឿងណាដែលនិយាយទៅវាត្រូវគ្នាមិនបាច់និយាយទេដែលមិនត្រូវគ្នាណាចាតែបើសិនជារឿងហ្នឹងវាតាក់ទងមកយើងទាំងពីរនាក់អាហ្នឹងជាimport ទេត្រូវតែនិយាយគ្នាតើតាក់ទងរឿងខ្ទង់ចំណូលចំណាយទិញរបស់របរអីដែលយើងមកត្រូវតបតែងដាក់តាំងក្នុងផ្ទះក្នុងអីអាហ្នឹងយើងត្រូវចែកត្រូវភាសាគ្នាមិនចឹងហ្នឹងហើយប៉ុន្តែបើចង់បញ្ចប់តើដោះស្រាយមិនចាញ់អីមិនចាញ់អាហ្នឹងដឹងធ្វើមិនទេធ្វើមិនទេនិស័យយើងតែប៉ុណ្ណឹងបាយបាយរឿងដែលសំខាន់គឺប្រហែលយើងអត់សូវស្គាល់គ្នាច្រើនមុនពេកាបាទតោះឥឡូវមានប្រិមិត្តមើលថាសម្រាប់តើឥឡូវមានប្រិមិត្តតាមទូរស័ព្ទហើយជួបសិនណាជម្រាបសួរខាន015បាទអឡូនេះជួបអងបាទសួស្ដីប្អូនមកពីខាងណាវិញនោះចាបងខ្ញុំមកពីខាងកំពង់ធំអ្នកកំពង់ធំជំរំចិត្តបាទតោះចូលរួមនៅរាត្រីនេះមានអីដែរបាទចាជួបសួរបងចាអូខ្ញុំចង់សួរបងថារឿងសង្ខេបញោមអញ្ចឹងខ្ញុំចង់លក្ខណៈថាឲ្យយើងឆែកមកឆាតគេជិះមក Facebook ហើយនៅរឿងគេតតងមួយផ្សេងៗហ្នឹងយើងខុសតែអត់បងអូហើយបងអូនឆែកញឹកញាប់ទេហើយខាងសង្សាររបស់បងអូននឹងមានប្រតិកម្មដែរទេគាត់និយាយដែរគាត់ថាអត់សូវចូលចិត្តឲ្យយើងឆែកបើឆែកទៅមានមែនអត់មានស្រីមែនមានអាមានបាក់ថាដល់ចឹងប៉ុន្តែមុននឹងអានេះជាទម្លាប់របស់បងអូនឆែក
កន្លងមកតែអញ្ចឹងឬមួយក៏បន្ទាប់ពីមានការសង្ស័យហើយបានប្អូនឆែកពីមុនមកខ្ញុំអត់ដែរខ្ញុំអត់ដែរសង្ស័យគាត់ទេខ្ញុំជឿទំនុកចិត្តលើគាត់អីអញ្ចឹងណាថាគាត់អត់ដែរអញ្ចឹងទេប៉ុន្តែលើដំបងគេខ្ញុំឆែកដំបងគេអញ្ចឹងណាខ្ញុំឃើញឆែកដំបងទៅវារៀងស្ងាត់ណាស់វារៀងលើគណៈថាវាលើពីមិត្តភ័ក្តិពីប្អូនស្រីពីអីអញ្ចឹងណាហើយយើងក៏នឹកឃើញថាអត់អីទេវាថាងនឹកឃើញថាធម្មតាអីអញ្ចឹងណាដល់ពេលសាទី2សាទី3សាទី4អញ្ចឹងទៅឃើញតែអញ្ចឹងទៅពីមានអារម្មណ៍ថាយើងចង់ដឹងរឿងគេអញ្ចឹងណាបងចង់តាមដានភ័ក្តិអ្ហ៎បាទអរគុណសាប់គប់គ្នាប្រហែលឆ្នាំហើយអររយៈពេល3ឆ្នាំហីវ៉ាវយូរដែរហើយណាបាទហើយគាត់ធ្លាប់គាត់ប្រែប្រួលផ្លៃអញ្ចឹងយូរនៅអឺពីមុនមកគាត់អត់ប្រែប្រួលទេប៉ុន្តែមកយកយើងបែកគ្នាពីរដងអញ្ចឹងទៅគាត់ហាងប្រែប្រួលអញ្ចឹងណាហើយខ្ញុំក៏ឆែកមើលឆាតអីគាត់អីទៅឃើញគាត់ហើយស្លាញ់អីគេបែកបែកគ្នាពីសាហើយហើយអ្នកពេលដែលត្រូវគ្នាអ្នកណាជាអ្នកចាប់ផ្ដើមថាត្រូវរើគ្នាមុនគាត់អបាទអរគុណហើយសំណួររបស់បងអូនគឺថាបងអូនខុសដែរទេណានៅពេលដែលឆែកមើលអញ្ចឹងណា Facebook របស់គេឆែកមើលឆាតរបស់គេបាទអរគុណអស់ហើយតែប៉ុណ្្នឹងទេបងចែកខ្ញុំចង់គាត់ថាបើយើងបើតែយើងអត់ឆែកចឹងហើយយើងគួរបន្តជប់ឆែករួមមួយក៏នៅបន្តទៀតបងអូនឯងសួរចម្លែកតាមពិតសំណួរដែរអូនឯងគួរសួរគឺគួរតែបន្តមួយម្នាក់នឹងទៀតអត់ព្រោះអូនឆែកទៅឃើញថាគេខុសមែនណាអូនអូនឯងមកអូនឯងឆែកឃើញគេខុសហើយអូនឯងអត់សួរកំហុសគេអូនឯងមកសួរកំហុសខ្លួនឯងវិញឆែករហូតហ៎បាទអត់អីទេបងអូនណាបាទអត់គិតកំហុសគេផងគិតតែកំហុសខ្លួនឯងចង់និយាយថាខ្ញុំចង់ខ្ញុំអត់ចង់ចាក់កំហុសគាត់ទេប៉ុន្តែពេលខ្លះយើងអារម្មណ៍ថាជំនួនយើងទៅនឹងចិត្តមួយគ្នាអេគាត់ទេបងសួរអញ្ចេះឥឡូវដែលចាប់បានឃើញថាគេស្រឡាញ់ស្រីផ្សេងហ្នឹងអត់មានគិតថាតើណៃចង់ចាក់ចេញទេឯងខ្ញុំគិតថាប្រហែលជាលក្ខណៈថាមួយឆាមួយឆារបស់គាត់អីចឹងណាបងអូខេបាទវ៉ាវអញ្ចឹងបងអូនចិត្តទូលាយដែរទេណាចាខ្ញុំមិនថានៅឃើញថានេះទេប៉ុន្តែខ្ញុំចង់បច្ចុប្បន្នជាមួយនឹងយើងឥឡូវគាត់ថានិយាយថាមកលើបីពីមុនទៅគាត់តែតកតងមួយអ្នកផ្សេងខ្ញុំក៏ឲ្យគាត់តកតងមួយអ្នកផ្សេងប៉ុន្តែគឺគាត់ឲ្យគាត់នឹងនិយាយមួយខ្ញុំឲ្យច្បាស់ថាជម្រើសជុំម្នាក់ណាប៉ុន្តែមិនមានន័យថាត្រឡប់ទៅត្រឡប់មកត្រឡប់ទៅត្រឡប់មកអីចឹងណាបងបាទតអស់ហើយតែប៉ុណ្្នឹងបងអស់ហើយបងបាទបាទជម្រាបលាមើលមិនណាណាវាអត់ត្រូវបងឧទាហរណ៍ដូចប៉លីសចូលឆែកឡើងចោលអញ្ចឹងហើយចូលទៅឃើញថាម្នាក់ហ្នឹងចោលមែនហើយប៉លីសសួរថាខុសអត់ដែរទៅឆែកគេអូខេឆែកទូរស័ព្ទខុសហើយព្រោះវាជាការរំលោភសិទ្ធិឯកជនរបស់គេបាទប៉ុន្តែវាចែកដនយើងឆែកទៅម្នាក់ហ្នឹងចោលមែនមកពីយើងមានការសង្ស័យពីមុនមកញ៉ាសម្រាប់ខ្ញុំយើងចម្លែកបន្តិចអូនឯងសួរមិនមែនសួររឿងនៅមួយគាត់តទៀតអត់ទេអូនឯងសួរថាថ្ងៃក្រោយគួរឆែកទៀតអត់សម្រាប់បងហ៎តែមានបើមានប្រវត្តិប៉ុណ្ណឹងហើយអូនឯងមិនបាច់សួរឆែកឬមិនឆែកទេតែចិត្តអូនឯងជំរុញអូនឯងឆែកអូតូម៉ាទិកព្រោះមនុស្សវាមានប្រវត្តិបាទហើយខ្ញុំមកដឹងថាតើយើងអាងអីមកសាងទំនុកចិត្តមួយគាត់ឡើងវិញទេព្រោះមិញនិយាយថាអត់អីទេនឹងវាធ្លួយមកពេលអញ្ចឹងធ្វើម៉េចឲ្យតែគាត់ជឿរឿយដាច់ឆ្លាស់ណាបើសិនជាក្នុងករណីខ្ញុំទៅដោះស្រាយរឿងហ្នឹងដូចគ្នាថាលើបងឯងយកអ្នកណាបាទឯងនៅតែអញ្ចឹងតទៀតបានទេហើយបងឯងមិនអាចមិនអោយខ្ញុំសង្ស័យនៅពេលដែលបងឯងធ្វើខ្លួនសង្ស័យទេបាទបើសិនជាយើងតាក់ទោសគ្នាតទៀតបើបងឯងមិនចង់ឲ្យខ្ញុំឆែកមិនចង់ឲ្យខ្ញុំសង្ស័យបងឯងកុំធ្វើខ្លួនឲ្យសង្ស័យនិយាយអញ្ចឹងគឺចង់បានន័យថាមកបើយើងសង្ស័យមិនយើងឆែកវាមិនដល់សុកសុកទៅឆែកឆែកទៅឃើញមែនហ្នឹងហើយអញ្ចឹងសម្រាប់ខ្ញុំបើនិយាយបើសួរតែមួយម៉ាត់ថាឆែកទូរស័ព្ទគេខុសអត់ឆ្លើយខុសហើយអានោះបើមានអីត្រូវទេក៏ប៉ុន្តែបើសិនជាគាត់ពិតជាខុសមែនខ្ញុំអត់គិតថាយើងគួរតែផ្ដោតសំខាន់នៅរឿងឆែកទូរស័ព្ទហើយយើងគួរផ្ដោតសំខាន់ថាលើគេមានស្រីគិតមិនខ្លោត្រូវដោះស្រាយយ៉ាងណាត្រូវដោះស្រាយមិនជាមួយរឿងស្រីហ្នឹងហើយបើសិនជាក្នុងករណីគេអះអាងថាគេបែកគ្នាមានស្អីមកតនីអះអាងចូលភ្ជាប់ពាក្យទៅការទៅចាប់បាទអីអញ្ចឹងណារហូតអីមកសន្យាឲ្យវាឡារឹកតិចណាគាត់តែនិយាយអញ្ចឹងដូចកើតទេអូនអើយអានឹងគេហៅឥឡូវភាសាបច្ចេកទេសឥឡូវគេហៅធ្វើឲ្យវាមានប្លង់រឹងយល់ពេលហ្នឹងយល់អើឬក៏នៅពេលដែលនិយាយសុំនិយាយ3នាក់អត់ឲ្យនិយាយតែ2នាក់ឯងនៅពេលដែលគាត់ទៅសុំបែកពីគេហ្នឹងគឺសុំយើងនៅមុខហ្នឹងដែរប៉ុន្តែបើសួរថាថ្ងៃក្រោយឆែកទៀតអត់ខ្ញុំថាវាស៊ីសងលើទង្វើរបស់គេហ្នឹងគួរឲ្យសង្ស័យអត់ហើយធម្មតាបងមនុស្សសែនដឹងណា
មានអារម្មណ៍ដឹងណានៅពេលដែលភាគីម្ខាងទីអារម្មណ៍នៅក្នុងខ្លួនពេលនៅក្បែរយើងគឺយើងដឹងមកដូចខ្ញុំដំបងសំលឿននិយាយនេះធ្វើការបើសិនខ្ញុំអត់មានអារម្មណ៍ក្នុងខ្លួនក៏បងសំលឿនដឹងបើបងសំលឿនអត់មានអារម្មណ៍ក្នុងខ្លួនក៏ខ្ញុំដឹងដែរព្រោះមនុស្សតែនៅក្បែរគ្នាគឺយើងទទួលអារម្មណ៍ពីគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំវាពិបាកនិយាយទេថាវាខុសហើយឆៃទូរស័ព្ទគេប៉ុន្តែឆោះទៅបើឆៃទៅឃើញថាគេពិតជាខុសមែនមានស្រីមែនអាហ្នឹងក៏មិនអាចបន្ទោសយើងបានដែរវាធំខ្លាំងណាអញ្ចឹងឥឡូវចេះជារួមមកវិញបាទបងអូនអាចជជែកគ្នាឲ្យច្បាស់ទៅរឿងហ្នឹងបាទហើយបងអូនអាចទទួលស្គាល់ថាខ្ញុំខុសបងខឹងខ្ញុំប្រកាសជាត្រូវដែលខ្ញុំទៅឆែកប៉ុន្តែតែម្ដងបងក៏មិនត្រូវប្រហែលដែរទេបាទអញ្ចឹងបើសិនតែចង់ឲ្យខ្ញុំឈប់ឆែកតោះយើងដោះស្រាយទាំងអស់គ្នាហ្នឹងទៅនិយាយមួយម្នាក់ស្រីហ្នឹងបែកគ្នាខ្ញុំទៅដែរបាទណាឬក៏ពេលដែលយើងសែបគប់គ្នាតទៀតសូមឲ្យឪពុកម្ដាយមកឯងមកចូលស្ដីខ្ញុំមកណាឬក៏ស្អីចឹងណាអត់មានស្អីជាចំហប៉ុន្តែបើខ្ញុំមកក្នុងករណីរឿងនឹងជាខ្ញុំផ្ដល់ឱកាសឲ្យតែម្ដងឯងបើសិនខ្ញុំឆែកឃើញលើកទី1អូខេបានខ្ញុំចាត់ទុកថាវាជាការផ្លៀងផ្លាត់ភាសាខ្ញុំនឹងព្យាយាមតាមព្យាយាមឆ្លាញ់គាត់តាមទង្វើបច្ចុប្បន្នម្ដងទៀតតែបើខុសម្ដងទៀតអូណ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 ូមានករណីស្ដៀងចឹងដែរមានមិត្តភក្តិខ្ញុំឲ្យដល់ពេលហើយកពិតគាត់ជាប្តីប្រពន្ធនឹងគ្នាណាមិនត្រឹមសងសារណាដល់ពេលអញ្ចឹងខាងគ្រួសាររបស់គាត់ប្រាប់ថាខ្ញុំនៅពេលដែលចាប់ដើមយើងនៅពេលដែលចាប់ដើមជាមួយគ្នាគឺបងឯងត្រូវព្យាយាមធ្វើយ៉ាងណាស្រឡាញ់ខ្ញុំឡើងវិញបានតែចាប់ដើមសារដើមរាប់ពីមួយឡើងវិញតាមស្រឡាញ់ខ្ញុំឡើងវិញតាមស្រឡាញ់ខ្ញុំឡើងវិញអាហ្នឹងពិបាកណាបាទអូខេអូម៉ាមីសូមអនុញ្ញាតសម្រាកមួយផ្លែតបន្តិចទៀតជួបគ្នាជាបន្តចារូបទៀតណាណាជួបសិនណាបាទថ្ងៃហ្នឹងមានប្រិមិត្តទូរស័ព្ទចូលរួមណាជំរាបសួរខាង015បាទចាជំរាបសួរបងបាទជំរាបសួរអញ្ជើញពីខាងណាវិញបាទជើញខតទៅពីខេត្តកណ្ដាលបងអូអ្នកកណ្ដាលស្រុកណាដែរខាងស្រុកសាច់កណ្ដាលអូចិត្តរាជធានីដែរទេបាទអរគុណច្រើនឥឡូវតោះមានបញ្ហាអីដែរបាទខ្ញុំចង់ឲ្យបងជួយថាពេលខ្លះខ្ញុំដូចជាមានអារម្មណ៍ឆាប់ប្រតិកម្មជាមួយនឹងពេលគេនិយាយអីគេមិនដែរនិយាយប៉ុន្តែនេះជាការងារណាលោកពូចា៎ហ្នឹងហើយដូចថាពេលគេនិយាយអីមកអញ្ចឹងខ្ញុំដូចមានអារម្មណ៍ឆាប់ទោចចិត្តអីអញ្ចឹងបាទតកតនឹងការងារណាលទ្ធផលនៃការងារអីអញ្ចឹងទៅការបំពេញការងាររបស់យើងប្រចាំថ្ងៃចាប៉ុន្តែក្នុងពេលខ្ញុំធ្វើការនេះខ្ញុំធ្វើជាប្រធានគ្រប់គ្រងផ្នែកដេអញ្ចឹងបាទបាទអាចឧទាហរណ៍បានទេគេនិយាយថាម៉េចដែលយើងអន់ចិត្តដូចថាពេលដែលយើងនិយាយអីអញ្ចឹងទៅគាត់ចូលចិត្តថានិយាយឲ្យបើហៅតាមខ្យល់ឲ្យយើងឮដល់ចង់ឲ្យយើងតទៅវិញតែយើងព្យាយាមមិនតទៅវិញអញ្ចឹងណាបាទអានឹងថាសំឡេងដែលយើងលឺមកលិចលៀងមកអញ្ចឹងទៅណាហើយវាប៉ះអញ្ចឹងអារម្មណ៍អរគុណមានតែប៉ុណ្្នឹងទេបាទចាអរគុណហើយខ្ញុំចង់សួរបងមួយទៀតថាបើសិនជាខ្ញុំមានអាយុ30ឆ្នាំហើយបើខ្ញុំរៀនភាសាអង់គ្លេសតើបានអត់អូបានអូនឆ្លើយលើហ្នឹងហ្មងបាទឲ្យតែចង់រៀន30នៅក្មេងទេអូនឪពុកបងหาជាងឲ្យនៅរៀន6ហើយជានិយាយចឹងខ្ញុំចង់ទៅរកចុះឈ្មោះរៀនអង់គ្លេសដែរណាសិហាទៅអត់ទេបានអូនបានគឺរៀនអង់គ្លេសអូនឯងផ្ដើមអាយុប្រហែលក៏បានដែរបាទអរគុណណាអរគុណចាពីព្រោះថាធ្វើកោរាល់ថ្ងៃដូចមិនមែនប្រើ3ដងទៅធ្វើឯងប្រើតែកម្លាំងអញ្ចឹងបាទយើងមានចំណេះទៅមានជំនឿចាពេលដល់យើងដូចថាណាមួយខ្ញុំរៀនបានថ្នាក់តិចទៀតតែខ្ញុំមិនដឹងថាខ្ញុំអាចចាប់ភាសាអង់គ្លេសនឹងបានអត់សាកសិនបើមិនទាន់សាកបើមិនដឹងហ្នឹងហើយចាបាទអរគុណអរគុណច្រើនបងជម្រាបលាចាខ្ញុំនឹកឃើញពាក្យចាញ់ជាព្រះឈ្នះជាមារបាទហ្នឹងហើយខន្តីចាញ់ជាព្រះឈ្នះជាមារបាទមួយចិត្តយើងកុំចាប់អារម្មណ៍ទៅនឹងគេហៅថាសំឡេងដែលយើងឮតាមខ្យល់បក់មាត់ចាប់មាត់ព្រៀបយើងទុកមួយឡែកទៅអ្វីដែលសំខាន់គឺការទទួលខុសត្រូវអ្វីដែលយើងឮមកពីខាងក្រៅនឹងតើជាក់ស្ដែងវាដូចនឹងអ្វីដែលយើងកំពុងតែធ្វើឬមួយក៏ដូចទៅលទ្ធផលដែលយើងកំពុងធ្វើនឹងវាល្អលើសអ្នកដែលនិយាយនឹងទៅទៀតហើយយើងថ្លឹងថ្លែងនេះអញ្ចឹងខ្ញុំគិតថាពេលហ្នឹងបើនិយាយថាយើងវិភាគយើងគិតទៅលើរឿងជាក់ស្ដែងរឿងដែលយើងកំពុងធ្វើលទ្ធផលនៃការងារដែលយើងទទួលខុសត្រូវ
សម្រាប់ខ្ញុំករណីហ្នឹងឧទាហរណ៍ថាវាជារឿងធម្មតាយើងបំពេញការងារនៅកន្លែងណាមួយវាមានមេកាយរបស់យើងអញ្ចឹងឧទាហរណ៍ការងារថ្នាក់លើបកគលមកឲ្យយើងថាឥឡូវនេះកខកហើយខ្ញុំសម្រេចបានតាមកខកថ្នាក់លើរបស់ខ្ញុំទទួលស្គាល់ហើយអ្នកផ្សេងទៀតក៏ថាមិនថាទៅអត់ខ្វល់ហ្នឹងអត់ខ្វល់ចង់ចប់មិនខ្ញុំចង់និយាយអីទេអើនិយាយរឿងការរៀននៅអនុវិទ្យាល័យបាទអាចនៅធ្លាក់ខ្យល់នៅតាមស្រុកឈើមានអាតកៅបាក់ខ្នងហ៎នៅក្នុងសាលាខ្ញុំហ្នឹងប្រុសគេយកអាតកៅបាក់ខ្នងហ្នឹងរួយស្រីគេស្រីហត់ពេញសាលាចឹងទៅប្រឡាក់ខែមចាបើខ្ញុំវាអត់ខ្លាចអាតកៅបាក់ខ្នងហ្នឹងវាទួយតែមួយហ្នឹងដល់ចឹងមកប្រឡាក់ខ្ញុំធ្វើណាដល់ពេលអញ្ចឹងស្រីក្នុងថ្នាក់ទាំងអស់គឺគេប្រឡាក់អ្នកស្រីទាំងអស់គេដែរប្រឡាក់ខ្ញុំឯងព្រោះខ្ញុំអត់ខ្លាចបាទដូចគ្នាទៅនឹងមនុស្សចាក់កលេចវិញចំណាំមើលឧទាហរណ៍ថាគ្នាយើងមានអាសាភ្ញាក់ហ្នឹងគេចាក់ដល់ម្នាក់ហ្នឹងហ្នឹងឯងចាក់ដល់ម្នាក់ហ្នឹងគេសុបាយហ្នឹងណាជើងជិះទូទៅបើយើងអត់រសើបគេអត់ចាក់បើយើងអត់ខ្លាចគេអត់ប្រឡាច់ឯងដូចក្នុងសភៅខ្ញុំទៅសេថាខ្មោចឡងតែមនុស្សដែលខ្លាចប៉ុណ្ណោះអញ្ចឹងសម្រាប់ខ្ញុំគិតថាការដែលយើងនៅស្ងៀមអូអាហ្នឹងគឺជាឆ្នាំតបតដល់មហាសែនអស្ចារ្យអ្នកថានឹងឈឺចិត្តទៀតអ្នកថាឈឺណានៅពេលដែលគេថាឲ្យយើងឲ្យយើងអត់មាត់ណាអូ my god ខ្ញុំធ្លាប់ហ៎បងខ្ញុំឧទាហរណ៍ថាលើមានអ្នកណាទៅសេខមមិនអីមកឡើងងាយងាយឡើងរិះគន់យើងហ្មងណាតែយើងឆ្លើយគេបានចិត្តហ្មងអូនៅវែងតកទុយគេនៅវែងតកទុយហ្នឹងតែបើយើងអត់ឆ្លើយម្នាក់នឹងចុកឈាមហ្មងអញ្ចឹងយូរទៅទៅសម្រាប់ខ្ញុំបើសិនគេនិយាយបានន័យថាគេខ្វល់ពីយើងដែរព្រោះបើគេអត់ខ្វល់ពីយើងបើយើងគ្មាននៅក្នុងខ្សែភ្នែកគេក៏អត់ទន់ចណាយពេលមកនិយាយពីយើងដែរអញ្ចឹងទី1យើងអាចមានឥទ្ធិពលលើជីវិតរបស់គេទី2អ្នកដែលនិយាយជាទូទៅធ្វើស្អីមិនសូវចេញទេព្រោះលង្វល់និយាយហ្នឹងហើយរឿងទី3បើយើងចង់ឈ្នះអ្នកដែលនិយាយហ្នឹងគឺនៅស្ងៀមហ្នឹងអាការនៅស្ងៀមអាចិត្តនឹងណោផ្ដោតសំខាន់លើការងារអានឹងធ្វើឲ្យអ្នកនិយាយជ្រួលឈាមបងអូនអើនៅក្នុងរឿងទិនវីព្រោះឈាមរឿងអីអ្នកក្លាហានគេគូកនួហ្នឹងចាំប្លង់ហ្នឹងចាំធ្វើគូទៅស្អាតឃើញឃើញអ្នកដែលគេមកម្បាក់ទិនវីណាអួតឈាមអួតឈាមអញ្ចឹងការដែលយើងមិនឆ្លើយតបគឺជារឿងល្អបំផុតវាមិនធំតែយើងមិនឆ្លើយតបល្អសម្រាប់យើងហើយវាធ្វើឲ្យអ្នកដែលនិយាយនឹងវាចុកឈាមទៅទៀតហ្នឹងហើយយើងធ្វើឲ្យអ្នកនិយាយយើងចុកឈាមបានល្អហើយបាទឈ្នះឈ្នះអស់មានសត្រូវឈ្នះដោយមិនតបតចាបាទមិនតបតហ្នឹងគឺឈ្នះតែហ្មងហ្នឹងសួស្តីបងបើសំនុះស្រឡាញ់គ្នាហើយគេទៅរៀននៅស្រុកគេហើយគេនិយាយថាបើមានគេស្រឡាញ់យកទៅប៉ុន្តែពួកយើងនៅតែស្រឡាញ់គ្នាខ្លាំងតែបើគេនិយាយពាក្យថាបើមានគេស្រឡាញ់យកទៅអញ្ចឹងយើងគួរគិតម៉េចទៅបងអាចបន្តទៀតឬក៏ឈប់ហេអានឹងដូចគ្នាបើប្អូននិយាយថាយើងស្រឡាញ់គ្នាខ្លាំងហើយស្រាប់ខាងនោះពេលគាត់ទៅរៀនអញ្ចឹងគាត់ថាបើមានអ្នកណាមកការអ្នកណាមកស្រឡាញ់ការមួយគេទៅកាលណាណាអញ្ចឹងណាហីរឿងទិនវីមិញហ្នឹងរឿងនិស្សិតផ្នែកសង្ខាត្រូវហើយមែនអីនិស្សិតທາງពុហួរមែនទេផ្នែកសង្ខាហ្នឹងທາງពុហួរហ្នឹងហីទូទិនវីທາງពុហួរហ្នឹងបើរឿងហ្នឹងរឿងនិស្សិតផ្នែកសង្ខាចាគូយូទៅចំដោយគំនូរທາງពុហួរមែនអូខេត្រឡប់ទៅវិញរឿងទៅហ៊ានសុកក្រៅអឺអរិយបងជួនកាគ្នាអ្នកដែលចេញទៅហ្នឹងគ្នាអត់ហ៊ានសន្យាអីឲ្យវាលឹះលួសពួកគ្នាវាអត់ប្រកាសដែរសម្រាប់ខ្ញុំគិតថារឿងពាក្យហ្នឹងខ្ញុំធៀបចោលខ្ញុំអត់យកអាហ្នឹងមកពិចារណាទេខ្ញុំនឹងពិចារណាថាឥឡូវហ្នឹងវាមិនពោះស្អីយើងប្រមាអាគេសន្យារបៀបថាបដូរផ្ដាច់អីណាបងដឹងតែតានីអូនឯងទៅឬក៏បងដឹងតែមកយកអូនឯងវិញវាជឿគេនោះតែបើអាពាក្យសន្យាទៅពេលខ្លះសន្យាតែបានទេណាអញ្ចឹងមនុស្សប្រុសមួយចំនួនឬមនុស្សស្រីមួយចំនួនគាត់ក៏អត់ហ៊ានទៅតានីអះអាងចំពោះអនាគតកូនគេដែរពួកគ្នាទៅរៀន2 3ឆ្នាំអីចឹងគ្នាខ្លាចថាគ្នាអត់មានសមត្ថភាពនៅឆ្ងាយបែបអីចឹងជួនកាលគ្នាអត់សន្យាយ៉ាងគ្នានិយាយណានិយាយក្នុងន័យមួយស្មោះត្រង់ចាស្មោះត្រង់ត្រង់ហ្មងថាខ្ញុំអត់ហ៊ានសន្យាអីណាហើយសម្រាប់ខ្ញុំ appreciate អញ្ចឹងខ្ញុំសប្បាយចិត្តនឹងទទួលអញ្ចឹងជាងគាត់ថាប្រើពាក្យនឹងវាខូចអារម្មណ៍បន្តិចដែរបន្តែខ្ញុំធីបពាក្យនឹងចោលហ្មងខ្ញុំនឹងមិនពិចារណាលើពាក្យនឹងឯងខ្ញុំនឹងពិចារណាថាឥឡូវនេះទំនាក់ទំនងយើងថ្ងៃនឹងអាមិនដែរបើទំនាក់ទំនងយើងថ្ងៃនឹងល្អគេនៅតែតេមកយើងនៅតែតាក់ទងទៅគេយើង Facebook មួយគ្នារាល់ថ្ងៃគេអាសាបារម្ភពីយើងយើងមានអារម្មណ៍ថាមានក្តីសុខអានឹងអត់បញ្ហាពាក្យនឹងខ្ញុំអត់យកមកនិយាយនឹងប៉ុន្តែឧទាហរណ៍ថានិយាយអញ្ចឹងហើយស្រាប់តែស្ងាត់ទៅស្ងាត់ទៅស្ងាត់ទៅអានឹងរោគសញ្ញាចេញហ៎ចានឹងរោគសញ្ញាចេញហើយចា
បងណានាសូមដឹងលក្ខខណ្ឌដាច់ខាតជីវិតគូរបស់បងនឹងប្តីបានទេបាច់ដឹងលក្ខខណ្ឌដាច់ខាតនឹងអីគេនឹងខ្ញុំធ្លាប់ធ្វើប្រធានបទថាមនុស្សយើងអូតើយើងប្តីប្រពន្ធឬក៏យើងមិត្តរួមការងារអញ្ចឹងធម្មតាបងឯងធ្វើរឿងខ្លះដែលខ្ញុំមិនពេញចិត្តខ្ញុំធ្វើរឿងខ្លះដែលបងឯងពេញចិត្តប៉ុន្តែវាអត់អីទេព្រោះមនុស្សមានលក្ខខណ្ឌរៀងខ្លួនប៉ុន្តែម្នាក់ម្នាក់ក៏មានលក្ខខណ្ឌដាច់ខាតរបស់ខ្លួនឯងដែរហ្នឹងហើយតើបានន័យថាមានប្រតកំណត់ប្រតកហមចាបើនិយាយពីលក្ខខណ្ឌដាច់ខាតរបស់ខ្ញុំពីអ្នកប្តីប្រពន្ធគឺរឿងជក់បរិយនិងរឿងផឹកស្រាអាហ្នឹងគឺដាច់ខាតហ្មងបើសិនជាគាត់ទៅជាមនុស្សដែលផឹកអូបនួខ្ញុំទៅជាមនុស្សដែលផឹកអូបនួដឹងមានការលែងលះគ្នាអាហ្នឹងច្បាស់ 100% ហ្មងបើក្នុងករណីប្តីខ្ញុំមកកាន់ខ្ញុំគឺមួយទៀតរឿងគោះតុកគោះចានគោះឆ្នាំងណាមកដល់ថ្នាក់អំពើហឹងសាណាបងប៉ុន្តែប្រើខ្ញុំធ្លាប់ព្រោះខ្ញុំមនុស្សមួម៉ៅមួម៉ៅបបចាអាហ្នឹងក៏អត់ដែរអាហ្នឹងប្តីខ្ញុំគាត់សុំអាហ្នឹងហ្មងមានរឿងអីយើងនិយាយគ្នានិយាយទៅអត់ឲ្យប្រើដៃប្រើជើងទេដល់ពេលខ្ញុំទៅកាន់គាត់អត់ទេបើធ្វើមកគាត់វាយអញ្ចឹងឬអីខ្ញុំអត់បញ្ហាព្រោះខ្ញុំយល់ថានឹងជាការបញ្ចេញកំហឹងវាយទៅឲ្យដាច់ដៃបងឯងទៅនៅបញ្ហាត្រង់ត្រោដល់ខ្ញុំអ្នកវាយតែគេអាចចូលចិត្តអាហ្នឹងទេអញ្ចឹងរឿងប៊ីយ៉ារឿងអីហ្នឹងអាហ្នឹងគឺដាច់ខាតហ្មងអឺនិយាយទៅយើងបើសិនយើងប្រែប្រួលខ្លួនទាំងស្រុងឲ្យផុតពីអ្វីដែលយើងជាហេតុផលដែលឆ្លាញ់នេះដំបូងណានោះអាហ្នឹងគឺលក្ខខណ្ឌដាច់ខាតហើយចង់និយាយថាយើងឆ្លាញ់នេះដំបូងចេះប៉ុន្តែរួចទៅស្អាប់ទៅវាដាច់ផឹងដូរទៅជាមនុស្សថ្មីអាហ្នឹងក៏យើងតាក់ទងនឹងកើតដែរមិនចឹងណាហ្នឹងប៉ុណ្្នឹងឯងបើរឿងដែលសំខាន់ជាងគេគឺស្រាបរិយអាហ្នឹងរឿងសំខាន់ជាងគេអាហ្នឹងបើមានអ្នកណាម្នាក់ក្នុងចំណោមយើងពីរនាក់ងាកទៅជាមនុស្សដែរសារអតិតផឹកសារអតិតផឹកសារអតិតផឹកគឺអត់បានទេអានឹងដឹងលែងគ្នាហ្មងនឹងចុះព័មមានពេញនឹងហ្មងតែថ្ងៃច័ន្ទអីមួយថ្ងៃបានតែបើសារអតិតអត់ថ្ងៃច័ន្ទដល់ចឹងរហូតថ្ងៃច័ន្ទគៀវិញចុះហាមទៅសារអតិតតាកែនឹងឯងប៉ុន្តែដូចខ្ញុំឧទាហរណ៍ខ្ញុំអត់ចូលចិត្តឆ្កែទេប៉ុន្តែប្តីខ្ញុំចាំឆ្កែអត់បញ្ហាឧទាហរណ៍ខ្ញុំចូលចិត្តទិញខោអាវគាត់អត់ចូលចិត្តទិញខោអាវទេប៉ុន្តែខ្ញុំទិញក៏គាត់អត់មានថាអីឧទាហរណ៍អីទៀតខ្ញុំអត់ចូលចិត្តអង្គុយក្នុងបន្ទប់ទឹកយូរយូរទេខ្ញុំអត់ចូលចិត្តហ្មងខ្ញុំអត់ចូលចិត្តអ្នកណាដែលអង្គុយទឹកបន្ទប់ទឹកយូរយូរបើជាក់ស្ដែងប្តីខ្ញុំអ្នកអង្គុយបន្ទប់ទឹកយូរយូរនឹងបានចាស់ចាស់ថាអត់ចូលចិត្តអីប៉ះហ្នឹងហ្នឹងតែចឹងប្តីខ្ញុំគាត់នៅបន្ទប់ទឹកម៉ោងម៉ោងជាងរាល់ព្រឹកចឹងទៅខ្ញុំវាឥឡូវវាធ្លាប់ហើយណាចៅថាហ្នឹងវាអត់លក្ខខណ្ឌដាច់ខាតទេគ្រាន់តែខ្ញុំមិនចូលចិត្តប៉ុន្តែវាមិនមែនលក្ខខណ្ឌដាច់ខាតរបស់ខ្ញុំទេលក្ខខណ្ឌដាច់ខាតខ្ញុំគឺរឿងស្រាប្រៃហ្នឹងសំខាន់ជាងគេរឿងមានស្រីឬមានប្រុសអាហ្នឹងក៏វាក្នុងលក្ខខណ្ឌដាច់ខាតដែរណាប៉ុន្តែខ្ញុំនិយាយចឹងជាទូទៅយើងផ្ដល់ឱកាសឲ្យគ្នាម្ដងដែរវាមិនអត់សោះទេហ្នឹងហើយប៉ុន្តែបើថាច្បាស់ហើយថាមានស្រីជាប់ជាប្រចាំអាអូខេ Goodbye my love អាបើខ្ញុំមានប្រុសក៏ខុសដែរមិនមែនខុសតាគេទេ Goodbye my love See you next time See you next time មែនទេ See you next life ជួបគ្នាជាតិក្រោយតោះមកសំណួរចុងក្រោយបងរាល់ថ្ងៃខ្ញុំធ្វើការខុសសញ្ញាបត្រខ្ញុំធ្លាប់ស្ដាប់បងបកស្រាយរឿងនឹងដែរប៉ុន្តែមានពេលខ្លះមានអារម្មណ៍ថាខ្លួនឯងអន់ដែរមិនអាចធ្វើការអ្វីដែលខ្លួនឯងបានរៀនហើយទេទឹកខ្ញុំមិនគិតអញ្ចឹងទេណាអត់គិតអញ្ចឹងហងខ្ញុំក៏អត់ដែរអ្វីដែលសំខាន់គឺសមត្ថភាពនៃការបំពេញការងាររបស់យើងបានទទួលលទ្ធផលជាផ្លែផ្កាបើទៅតាមអ្វីដែលជាការទទួលខុសត្រូវណាបាទចប់ចប់ព្រោះអីព្រោះយើងទៅរៀនអ្វីដែលតាក់ទងនឹងជំនាញរបស់យើងតាក់អ្វីតាក់ដែលមុខវិជ្ជាយើងដែលបានសញ្ញាបត្រក៏យើងរៀនមកដើម្បីបំពេញការងារដែរមែនទេណាចឹងវាអត់មានអីត្រូវទោមនស្សទេបាទហើយវាថាយើងស្រឡាញ់ការងារដូចអ្វីដែលយើងមាននៅសញ្ញាបត្រយើងបង្កើតអានោះមួយផ្សេងទៀតធ្វើទៅបាទហ្នឹងបើយើងស្រឡាញ់ណាបាទចប់នេះនិយាយចឹងចប់បងណាចប់បងសំលឿនបាត់ហើយបាទបងណារៀន IO បងសំលឿនរៀនភូមិវិជ្ជាហ្នឹងបាទអឺដែលសំខាន់ការងារនឹងថ្លៃធូរការងារនឹងរកចំណូលបានការងារនឹងជួយអ្នកដតីបានវាអត់មានរឿងអីអន់ទេអូនហ្នឹងហើយអត់មានអីអន់សោះមានមោទនភាពទៅទៀតនេះត្រឹមត្រូវអូខេអូអស់ម៉ោងហើយសុំប៉ុណ្ណឹងម៉ាមីសុំសម្ញ Baby clean Baby clean Baby អូឥឡូវបានលេះរមួយខ្លាំងណាស់ខ្ញុំបងហើយបាទអត់មានណាប្រកាន់ទេចាអរគុណព្រះមនស្សស្ដាប់យើងអស់ម៉ោងទៅហើយថ្ងៃស្អែកហ្នឹងហើយគីស្អែកគត់ស្អែកតែសាមញ្ញតែខ្ញុំច្រឡំអញ្ចឹងថ្ងៃនេះតែថ្ងៃច័ន្ទចាថ្ងៃស្អែកយើងនឹងជួបគ្នាជាបន្តសម្រាប់សំណួរដែលនៅសល់កូពីទុកណាស្អែកម៉ោង 7:10 នាទីពុបដាក់ឲ្យបានមុនគេបាទចុងក្រោយនេះបាទសូមការខន្តីអភ័យទោសផងបាទបើសិនមានការលើសលួសខ្ពស់ទៀបបាទ
កន្លែងណាសិក្សាបាទខ្វះខាតសូមជួយបំពេញបាទអាណាលើសនឹងកាត់ចេញវិញទៅបាទចាពេលនេះនាងខ្ញុំណាណាខ្ញុំបាទសំលឿននឹងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី